ថ្ងៃនេះប្រុសក្មេងពីរដួងហ្នឹងគេមានលៀបមានសំណាងណាគេបានហូបអាហារសម្រន់ណាព្រលឹមឡើងមានអីងើបពីដេកងូតទឹកងូតអីហើយរៀបចំទៅមើលម៉ែនៅប៉ែនតិចមុនទៅក៏មិនភ្លេចដែរចំណីកូនព្រលឹមឡើងចំណីសើមឲ្យម្នាក់ពីរកញ្ចប់ម្នាក់ពីរកញ្ចប់ស្មើនឹង100ក្រាមណាហើយចំណីគ្រាប់ឡើងពីរចានពេញពេញបឹបហើយបើអាហារសម្រន់នេះវិញណាបើសិនជាអត់យកលាក់ទុកនៅក្នុងធុងបិទចិត្តអញ្ចឹងទេងាប់ហើយវាកាយស៊ីត្មង អានេះពេលដែលខ្ញុំឲ្យអាហារសម្រន់អញ្ចឹងទៅពួកគាត់ចូលចិត្តហូបអញ្ចឹងទៅយើងឆ្លៀតប្រហាត់ប្រហាត់ឲ្យគាត់ចេះឈរខ្លះខ្លះតែដល់ពេលពួកគាត់ចេះឈរទៅអាទូចអាសលេខ្មៅអាជីជីពេលដែលវាឈរវាណាវាឈរអឺតតែមាត់ទ្វារហ្នឹងឈរអឺតមាត់ទ្វារមិនដឹងវាឈរក្នុងគោលបំណងអីទេមិនដឹងវាចង់ដឹងរឿងគេឬក៏វាចង់ចេញទៅក្រៅរតាមសង្សារវាទេនេះហើយបើកោកោគេឈរគេគេចេះឈរគេអត់ចាំបាច់តោងទ្វារបើជីជីឈររៀងអត់សូវឈរបានយូរទេ ដល់ពេលឃើញពួកគាត់ឈរអញ្ចឹងទៅដូចអើសត្វអីគេគេហៅសត្វអីគេកុងគ្រូអញ្ចឹងអីទេដែលវាឈរអញ្ចឹងហ៎មើលទៅឡើងខ្ជូតខ្ញុំចង់តែបរៀនឲ្យពួកវាជពះយើងសុំសុំចំណីហ៎តែបរៀនអត់ចេញ។